ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំនៅវិធីធ្វើត្រីកំងចំហុយសូមអញ្ជើញរីករាយទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាចា៎នេះគឺជាត្រីកំងហើយត្រីកំងរបស់ខ្ញុំនេះផងដែរគឺមានចំនួនប៉ុន្មានគីឡូចា៎ហើយខ្ញុំចាប់ផ្ដើមយកមកលាងសម្អាតឲ្យបានស្អាតសិននោះបងប្អូនចា៎នេះគឺខ្ញុំបានលាងសម្អាតរួចហើយខ្ញុំបានដកស្រកីរួមជាមួយនឹងអាចពេលចេញអស់ហើយណាបងប្អូន ចា៎បន្ទាប់មកគឺខ្ញុំចាប់ផ្ដើមយកមកដាក់ក្នុងប្រអប់មួយដើម្បីធ្វើការលាយគ្រឿងមុននឹងយើងយកទៅចំហុយចា៎ហើយចំពោះគ្រឿងនោះគឺមានដូចជាអំបិលប៊ីចេងស្ករម្សៅស៊ុបមាន់ចា៎គឺយើងដាក់បន្តិចៗមកដើម្បីកូរច្របល់ជាមួយគ្នាទៅឲ្យវាមានជាតិល្អហើយខ្ញុំបន្ថែមជាមួយនឹងមើមខ្ទឹមហើយនឹងស្លឹកក្រូចផងដែរ ចាបន្ទាប់មកគឺខ្ញុំធ្វើការកូរច្របល់ជាមួយត្រីនឹងឲ្យវាសាប់ល្អដើម្បីឲ្យត្រីរបស់យើងពេលដែរចំហុយទៅគឺមានរសជាតិឆ្ងាញ់ចាបន្ទាប់ពីខ្ញុំធ្វើការកូរច្របល់រៀងយូរដែរអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមយកត្រីនេះមកដាក់រៀងអញ្ចឹងហើយរក្សាទុករយៈពេល 15 នាទីដើម្បីឲ្យត្រីចូលជាតិចាបន្ទាប់ពីខ្ញុំទុកបាន15នាទីហើយខ្ញុំក៏ចាប់ផ្ដើមយកត្រីនេះមករៀបដាក់ចាន ចាបន្ទាប់ពីខ្ញុំបានរៀបចំត្រីដាក់ក្នុងចានរួចហើយអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមយកទឹកមកចាក់ចូលក្នុងឆ្នាំងហើយធ្វើការយកកូនចានតូចមួយយកមកដាក់បែបនេះបន្ទាប់មកគឺខ្ញុំយកត្រីដែលខ្ញុំបានរៀបក្នុងចានមិញហ្នឹងយកមកដាក់ចូលតែម្ដងដោយសារតែខ្ញុំអត់មានឆ្នាំងចំហុយត្រឹមត្រូវទេបងប្អូនអញ្ចឹងហើយមានតែឆ្នៃខ្លួនឯងហើយបន្ទាប់មកគឺខ្ញុំចំហុយត្រីនោះរយៈពេល 15 នាទី បន្ទាប់ពីបាន15នាទីហើយខ្ញុំបើកមកឃើញថាត្រីឆ្អិនល្អហើយបងប្អូនហើយចំពោះត្រីចំហុយនេះផងដែរគឺខ្ញុំយកមកញ៉ាំជាមួយនឹងបន្លែស្រស់ស្រស់ហើយបងប្អូនហើយយើងជ្រលក់ជាមួយនឹងទឹកត្រីបុកទៅគឺឃើញថាមានរសជាតិឆ្ងាញ់ប្លែកខុសពីត្រីកំងចំហុយធម្មតាបងប្អូន